បើធ្វើដំណើរអើចេញទៅតាមដោយដងផ្លូវលេខ7លំពេញកំពង់ចាមឆ្លងកាត់ណាគិរីដល់ទៅគីឡូម៉ែត្រជាង100ក៏លេខទៅចំទិសអីសាននឹងបានឃើញភ្នំពីរធៀងបណ្ដោយទន្ទឹមនឹងគ្នាមិនមែនមុខក្រោយនោះហើយគេហៅភ្នំស្រីប្រុសទៀបភ្នំប្រុសអាចពោះភ្នំស្រីរួចតាហេតុអ្វីសន្ឋានបែបនោះសូមស្ដាប់មកនិទានមានរឿងដូច្នោះកាលអើយកាលនោះកាលពីយូរយារថាមានក្សត្រីស្ដេចស្រីមួយអង្គទ្រង់គង់សោយរាជនាមស្រីអយុធ្យាដោយសារជាស្ដេចទើបគ្មានបរិសណាហ៊ានចូលចរចាដណ្ដឹងនោះទេអស់ហើយព្រះនាងក៏ទៅដណ្ដឹងប្រុសដែលពេញចិត្តនោះយកធ្វើគូស្នេហ៍រួចស្រីស្រីដតីក៏តាមព្រះនាងដែរហូហែដណ្ដឹងប្រុសធ្វើស្វាមីតែវាគូឲ្យស្រណោះស្រីមានសម្រស់មិនស្អាតនោះអីពេលទៅដណ្ដឹងគេមិនព្រមធ្វើប្តីគេរើសតែស្រីរូបល្អស្រស់ថ្លាលោកតារាចារ្យស្ដាច់ជាបន្តស្រីស្រីនោះក៏ជំនុំគ្នាថាស្រីទៅនឹងដឹងប្រុសមិនស្រួលឡើយណាត្រូវបដូរស្ថានភាពដូចសពថ្ងៃរួចហើយក៏បបួលពួកប្រុសភ្នាល់លើភ្នំខ្ពស់ដោយចាក់ដីភ្នំប្រុសទៀបជាងត្រូវដណ្ដឹងស្រីពីថ្ងៃនេះតទៅអនាគតប្រុសយល់ព្រមល្មមគំនិតនឹងផ្ដិតមេដៃឲ្យបានប្រកបជាកែនកម្លាំងឲ្យលឹះកំណត់រួចហើយសន្មតនឹងគ្នាថានៅពេលផ្កាយព្រឹករះរៀងឡើងពួកយើងត្រូវឈប់ទាំងអស់គ្នារួចរាល់ក៏ចាប់ដើមកិច្ចការងារនាំគ្នាចាក់ដីក៏ជាភ្នំម៉ែក្នុងវេលាជារាត្រីស្រីស្រីប្រាជ្ញាបានរៀបចំបង្ហូតគោមឡើងឯនាយយាយភ្នំប្រុសបែចំជំនុំស្មានគិតថាផ្កាយព្រឹករះហើយកោះវើយកនយើងឯចូលសម្រានលោកគ្មានសល់ម្នាក់ទាំងអស់ប្រាណមិនបានដឹងថាជាល្បិចកលស្រីនាំគ្នាពឺតតែចញ្ជូនចាក់ពួនដីឡើងទម្រាំនឹងដល់កាយព្រឹកមែនតែនរះងៃរួចរាល់ក៏យល់ដីខ្ពស់ជាងអខាងប្រុសពេលមន់រងាវប្រុសភ្ញាក់ឃើញកាយព្រឹកជាក់រះនៅឯនោះក៏និយាយគ្នាថាយើងគិតខុសកាយទើបរះសោះអង្គអងឿងឆ្ងល់
ក៏លេចមើលទៅខាងភ្នំស្រីឃើញដីខ្ពស់ជាងឯជាបន្ទល់អ្នកម្នាក់កើតការអៀនអន់អំពលដោយយល់ថាចាញ់គេទៅហើយណីដូច្នេះពីថ្ងៃនេះតទៅវែងអើយពួកប្រុសប្រុសត្រូវចូលដណ្ដឹងស្រីមើលជាភរិយារហូតសប្ដថ្ងៃសេចក្ដីនិទានតាមរឿងព្រេងប្រវត្តិភ្នំប្រុសភ្នំស្រីឯក្រូចបាទប្រវត្តិភ្នំប្រុសភ្នំស្រីដីកំពង់ចាមអូតែមិនមែនប្រវត្តិជាកំណត់ហេតុដែលបានសរសេរទុកទេតួអង្គភ្នំប្រុសភ្នំស្រីនេះវាពិតប្រាកដហើយតែសាច់រឿងវាជារឿងព្រេងអញ្ចឹងណាបាទនឹងឯងភ្នំប្រុសភ្នំស្រីអ្នកណាក៏ដឹងក៏ឮដែរក៏ស្គាល់ដែរទោះជាមិនបានទៅដល់ក៏ឮក៏ឃើញតាមរូបភាពដែរបាទអាប់តាមក្នុងសាច់រឿងហ្នឹងពីដើមស្រីស្រីក៏ដឹងប្រុសបាទដឹងប្រុសធ្វើប្តីហើយក្រោយមកក៏បដូរស្ថានភាពឲ្យបរោះក៏ដឹងស្រីរហូតមកអញ្ចឹងណាបាទដោយសារចែកចែកខ្លះនឹងរូបរំពោះគាត់មិនទៅបានអញ្ចឹងពេលចូលទៅតដឹងកំឡោះកំឡោះខ្លះគេអត់យកគេពេញចិត្តនេះដែរលេអាដឹងហើយភ្នំកំពស់ណានៃនរគ្នាលើកតែមួយយប់ពេញក៏ប្រើអាឡានបែនចាក់ហ្នឹងក៏ប្រហែលជាមិនបានប៉ុណ្ណឹងដែរអាចរយយ៉ាងម៉េចអាបាទរឿងព្រេងរឿងព្រេងអូហើយសន្មតគ្នាទាល់តែផ្កាយព្រឹកនឹងរះឡើងត្រូវឈប់លើកដីហ្នឹងអញ្ចឹងណាអាគាត់នៅម៉ោង2ម៉ោង3ហ្នឹងស្រីស្រីគេធ្វើគោមហើយគេយកដើមអាសៃមកដើមមកមកចងបង្ហូតឡើងហើយប្រុសប្រុសឃើញស្មានប្រកាយព្រឹកកាយព្រឹករះហើយនោះគេដេកអស់ហើយចឹងស្រីស្រីគេនៅលើកប្រហែលម៉ោងទៀតរំកាយព្រឹកមែនតែនរះនោះក៏ឈ្នះទៅចឹងតម្រូវឲ្យប្រុសប្រុសហ្នឹងកណ្ដឹងស្រីស្រីកាន់ទៅពេលនោះរហូតដល់បច្ចុប្បន្នទៅអឺយើងព្រេងបាទHeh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